បាទសួស្តីបងប្អូនអានេះគឺទីធម្មជាតិបាទធម្មជាតិសុខស្រាយយើងហ្នឹងឯងធម្មជាតិសុខស្រាយបាទមានខ្ទុំមានមួនមានទាអញ្ចឹងទៅហ្នឹងឯងចាំបាទជីវភាពថាជីវភាពអ្នកស្រែហ្នឹងខុសពីអ្នកផ្សារបាទអ្នកផ្សារក៏ប្រកបរបរលក់ដូរបាទហ្នឹងឯងពួកតាំងពីរបស់តូចតូចរហូតដល់របស់ធំធំបាទអ្នកស្រែបាទអ្នកផ្សារហើយអ្នកស្រែអត់មានអីទេបាទធ្វើទៅស្រែបាទធ្វើទៅស្រែហ្នឹងឯងធ្វើស្រែបានស្រូវទៅទឹកហូរទៅបាទបើបានបើបានស្រូវទេក៏ជាពាក់គេទៅហ្នឹងឯងមានមានតែប៉ុណ្ណឹងជីវិតឆាតជីវិតអ្នកស្រែបាទយ៉ាងតែសម្រាប់អ្វីដែលជាទេសភាពខាងស្រែយើងគឺយើងមានទេសភាពមានធម្មជាតិអីចឹងជុំវិញខ្លួនអញ្ចឹងណាហ្នឹងហើយបាទនេះថ្ងៃវារៀងថ្ងៃនៅរៀងចាំងខ្លាំងឡើយថតអត់សូវច្បាស់ទេបាទព្រោះពលឺថ្ងៃចាំងខ្លាំងពេកហ្នឹងហើយពលឺថ្ងៃចាំងខ្លាំងពេកអញ្ចឹងថ្ងៃចាំងខ្លាំងពេកផ្កាតកួនបងប្អូនឃើញផ្កាតកួនទេបាទតែនេះខ្ញុំកំពុងស្ទីត្រីហ្នឹងឯងស្ទីត្រីតែមានមានត្រីនៅមកស៊ីទេបាទត្រីមានក្នុងស្រះតែត្រីអត់មកស៊ីស្ទួយខ្ញុំទេបាទហ្នឹងឯងមានខ្ទមមានមន់មានអីហ្នឹងទៅណាមន់ខ្លះពងមន់ខ្លះក៏មិនទាន់ពងបាទពងបានសំបុកពីសំបុកអីហ្នឹងទៅបាទបាទហ្នឹងហើយថ្ងៃឈប់សម្រាកក៏ចេះតែឆ្លៀតឱកាសមកលេងបាទនៅចំការបាទពោតតែបងក៏ដាំហ្នឹងហើយមិនដាធ្វើអីអញ្ចឹងណាហ្នឹងហើយបងឲ្យតែថតជាវីដេអូបាទដើម្បីឲ្យបងប្អូនបានមើលនេះហ្នឹងហើយតើទស្សនភាពបាទទស្សនភាពអ្នកស្រែចំការហ្នឹងមិនអីនេះចាំនេះអឺតាំងតាំងអូចាស់ហើយតាំងចាស់ហើយហ្នឹងតាំងចាស់ហើយប្រហែលជាអាយុប្រហែលជា9ឆ្នាំហើយហ្នឹងចាស់ហើយទៅណាលេងរួចហើយមួយតាំងតាយកមុខអេតាំងតាំងតាំងតែមើលនេះមើលកាមេរ៉ាបាទមើលដីនៅសាំសាំនៅឡើយបងប្អូនហ្នឹងដីនៅសាំសាំនៅឡើយបាត់កំពុងតែស្រោចទឹករួចហើយទំថ្មីថ្មីអីហ្នឹងហើយច្រើនដែរមកមកប្រមូលផលម្ដងបានប្រហែលជា1,000,000ជាងបាទហ្នឹងហើយបានប្រហែលជា1,000,000ជាងរៀលបាទអូននេះគឺប្រភេទពូជដំណាំបងប្អូនហ្នឹងពូជដំណាំចា៎ពូជដំណាំដែរបាទនៅឯនៅផ្ទះអាបងគាត់នៅនឹងបានហើយអឺនៅឯមើលខាងគាត់នេះជន់ចំមន់គាត់ចំមន់បានមន់មន់ជុលមន់អីគាត់ដែរហ្នឹងហ្នឹងនេះស្អាតណាមន់ជុលអីស្អាតស្អាតបាទគោកគោកណា
ងមាន4ក្បាលតាមនេះមកទូចល្មេះល្មោះនេះទៀតបាទលើអូហ្នឹងតានេះទេនេះបុកដើមចេកឲ្យមន់ហ្នឹងហើយមន់ច្រើនបងប្អូនមន់ស្រែហ្មងហ្នឹងហើយមន់ស្រែបាទនេះដើមថ្ងាន់បងប្អូនថាស្គាល់ដើមថ្ងាន់ទេបាទនេះដើមថ្ងាន់ប៉ុណ្ណាណៃត្រួយថ្ងាន់នេះបាទត្រួយថ្ងាន់ខ្ចីបងផ្កាមួយមួយឯងបាទគាត់បុកដើមចេកបុកដើមចេកឲ្យមន់ឆៃបាទណាចឹងជីវិតអ្នកស្រែចំការវាតែប៉ុណ្្នឹងហ្នឹងបាទចាំមន់ចាំទីអីចឹងទៅហ្នឹងហើយបាទហើយចែកខាងនោះវិញក៏ស្រោចស្រោចទឹកពោតអូមែនអូនៅក្នុងក្រុងនៅក្នុងក្រុងបាទក៏ស្រោចទឹកពោតបាទបាទអូថតឲ្យព្រីមិតកំសានលេងហ្នឹងឯងមើលលេងទៅហ្នឹងហើយហ្នឹងហើយហ្នឹងហើយនេះគាត់ប្រើម៉ូទ័របាទគាត់ប្រើម៉ូទ័របូមបាញ់ហ្នឹងហើយកាលពីសម័យមុននេះយើងអត់មានចរន្តអគ្គិសនីមកដល់តំបន់ស្រុកស្រែបាទអូមិនអូហ្នឹងហើយហ្នឹងហើយបានធ្វើការតើបងអឺយកអត់មកគួនទេគេមានលុយទៅប៉ះគួរឲ្យបាយបួនម៉ឺននៅទេបាទគាត់ស្គងបុកបុកចំណីមន់បាទបុកដើមចេកបាទហានដើមចេកឬបុកទៅចំណីមន់មន់ច្រើនមន់ច្រើនដែរមានទូចមានអញ្ញាអីក៏មានអានេះនេះអូម៉ែនៅខាងក្នុងកូននោះក្រៅមកដាំកម្មជុលស្អាតណាមកដាំកម្មជុលស្អាតណាបងប្អូនមកគាត់បាគាត់បុករួយមកគាត់ប្រហោបាគាត់ប្រហោយកទៅខាងណាក្នុង YouTube អោយណាមើលមកប្រិមិត្តខាងនៅតាមទីក្រុងគាត់មើលហ្នឹងហើយពីច្រើនអ្នកមើលក៏ច្រើនពីក្រុងភ្នំពេញហ្នឹងហើយមកជិះមើលគាត់បាយគាត់គាត់លាយបាយគាត់យកទៅលាយអូឃើញគាត់កាត់ជានៃរត់ទៅតាមទៅតាមអាជីវហ្នឹងអញ្ញាប់អញ្ញាពីហ្នឹងឯងនេះបាទចាំគាត់លាយជានៃមកយកមកបាយជិះមើលវាច្រើនប៉ុណ្ណាបងប្អូនស៊ីមែនតែនហ្មងហ្នឹងហើយបាទហើយបងប្អូនខ្ញុំមកមកដឹងថានៅខាងលើនោះមានស្អីសោះនោះប៉ុណ្ណាណៃបងប្អូននេះញោមអូគឺច្បាស់អត់នេះប៉ុណ្ណាណៃអូប៉ុណ្ណាលោកប៉ុនប៉ុនចង់កូនតបោកមួយបងប្អូនធំបាទហើយមេឡើងមេលោកប៉ុនប៉ុណ្ណាណៃមេលោកប៉ុនប៉ុនកូនដៃបាទ
ាមីខ្មៅបាទហើយប្រជាមនុស្សនឹងបានសុខបានសានដែរនឹងហើយអត់មានបញ្ហាអីនឹងហើយនៅកូនចៅទៅកូនចៅបានសុខបានសានទាំងអស់គ្នានឹងហើយកុំអោយនឹងហើយកុំអោយមានគ្រោះភ័យអីដល់កូនចៅបាទអូចម្រើននេះនេះនេះយកយកយកមកគ្នាមកចូលនេះអូរយុទ្ធមកភឿមកចូលចៅដល់ហើយគ្រគ្រពេញមកជុំមកអូឆៃដល់ឆៃដល់បាទបាទនេះអានេះតិចទេកាលពីមុនមកច្រើនជាងនឹងផងបងប្អូនមកច្រើនបាទបាយបងប្រសារដៅក្លៀងទៅវាឈឺងាប់អស់ទៅណាហ្នឹងហើយចំណៃដាំជែកលីមរតុណាបាទសម្រាប់ clip វីដេអូមួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងហ្នឹងហើយអរគុណច្រើនសម្រាប់បងប្អូនដែលបានជួយចុច Subscribe ហ្នឹងហើយអរគុណច្រើនលោកលានបាទ